រសម្នាក់មានអាជីពជាគ្រូបង្រៀនក៏ប៉ុន្តែមិនបោះបង់របរកសិកម្មដែរឆ្លៀតពេលម៉ោងសម្រាកក៏បានមកលក់ទុរេនដែលដាំនៅចម្ការរបស់ខ្លួនរកបានប្រាក់ចំណូលរាប់ម៉ឺនដុល្លារថែមទៀតផងលោកស៊ូងសារឿនមានវ័យ57ឆ្នាំជាគ្រូបង្រៀននៅវិទ្យាល័យសម្ដេចហ៊ុនសែនប៊ុនរ៉ានីច្បារអំពៅបានយកផ្លែទុរេនដែលដាំនៅចម្ការរបស់ខ្លួនមកដាក់លក់នៅក្បែរសាលាខណ្ឌច្បារអំពៅស្ថិតក្នុងសង្កាត់ច្បារអំពៅទី1រាជធានីភ្នំពេញដើម្បីរកកម្រៃបន្ថែមពីប្រាក់ខែដែលមកពីអាជីពជាគ្រូបង្រៀនលោកស៊ូងសារឿនបានអះអាងថាការដែលលោកឆ្លៀតលក់ផ្លែទុរេននេះគឺមិនប៉ះពាល់ដល់ម៉ោងបង្រៀនសិស្សឡើយមិនប៉ះពាល់ម៉ោងបង្រៀនព្រោះលោកឆ្លៀតលក់ទុរេននៅពេលដែលម៉ោងសម្រាករបស់សិស្សានុសិស្សនិងពេលដែលលោកទំនេរតែប៉ុណ្ណោះម្យ៉ាងទៀតលំនៅឋានរបស់លោកក៏ក្បែរសាលាស្រាប់លោកស៊ូងសារឿនបានឲ្យដឹងថាផ្លែទុរេនដែលលោកយកមកលក់នេះគឺដាំនៅចម្ការផ្ទាល់ខ្លួនស្ថិតក្នុងស្រុកកំពង់បាយខេត្តកំពតលោកបន្តថាជារៀងរាល់រដូវផ្លែទុរេនលោកតែងឆ្លៀតយកពេលទំនេរទៅបេះនៅចម្ការរបស់លោកជួនពេលខ្លះផ្ញើឲ្យបងប្អូនបង្កើតជាអ្នកបេះរួចផ្ញើតាមរថយន្តតាក់ស៊ីមកលក់ដែលមួយឆ្នាំលោកអាចរកប្រាក់បានរាប់ម៉ឺនដុល្លារតាមការឲ្យដឹងពីសំណាក់គ្រូបង្រៀននៅវិទ្យាល័យច្បារអំពៅរុកនេះលោកលក់ផ្លែទុរេនម៉ាន់ថងតម្លៃ 25,000 រៀលក្នុង1គីឡូក្រាមចំណែកផ្លែទុរេនប្រភេទអូខាលក់ក្នុងតម្លៃត្រឹមតែ 20,000 រៀលប៉ុណ្ណោះលោកគ្រូស៊ូងសរឿនបញ្ជាក់ថាផ្លែទុរេនដែលលោកលក់គឺជាផ្លែទុរេនដាំដុះតាមបែបធម្មជាតិមិនប្រើជីគីមីឡើយព្រោះត្បិតលោកខ្លាចប្រើជីគីមីទៅប៉ះពាល់ដល់អាយុជីវិតមនុស្សលោកបន្ថែមថាជារៀងរាល់រដូវលោកមានមួយរងចាំទិញជាហោហែក៏ព្រោះតែទុរេនរបស់លោកជាទុរេនដាំដុះបែបធម្មជាតិមានរសជាតិផ្អែមឈ្ងុយឆ្ងាញ់ប្រសិនបើប្រិយមិត្តចង់ទិញផ្លែទុរេនរបស់លោកគ្រូស៊ូងសរឿនអាចតាក់ទងតាមទូរស័ព្ទរបស់លោកគ្រូ0168444197មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education